នេះអាចចំណុចកដាលនៅខាងនេះបាទលើកស្រាវទៀងមកដើម្បីដាក់កដាលជូនអរជុំគ្នាបាទអញ្ជើញបងគ្នាណាអញ្ជើញអ្នកកិត្តិយសទាំងអស់គ្នាអញ្ជើញចូលរួមទាំងអស់គ្នាបាទតោះតោះបាទយកចូលរួមទាំងអស់គ្នាThank you.
Thank you.